We're also important security partners. អូស្ត្រាលីនិងកូរ៉េខាងត្បូងចុះហត្ថលេខាលើកិច្ចព្រមព្រៀងការពារជាតិទំហំ680លានដុល្លារអូស្ត្រាលីនិងកូរ៉េខាងត្បូងបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងការពារជាតិទំហំ680លានដុល្លារសហរដ្ឋអាមេរិកនៅថ្ងៃទី13ខែធ្នូការចុះហត្ថលេខានេះធ្វើឡើងខណៈដែលប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជេអ៊ីនបានក្លាយជាមេដឹកនាំបរទេសដំបូងដែលបានធ្វើទស្សនកិច្ចជាផ្លូវការទៅកាន់ប្រទេសអូស្ត្រាលីចាប់តាំងពីជំងឺរាតត្បាតសកល COVID-19 បានផ្ទុះឡើងសម្រាប់កិច្ចព្រមព្រៀងដ៏ធំសម្បើមនេះក្រុមហ៊ុនកូរ៉េខាងត្បូង Hanwha នឹងត្រូវផ្គត់ផ្គង់កងទ័ពអូស្ត្រាលីជាមួយនឹងសម្ភារៈយោធាជាច្រើនមុខរាប់ចាប់តាំងពីកំភ្លើងធំរថយន្តដឹកជញ្ជូនយោធានិងប្រព័ន្ធរ៉ាដាជាដើមមែនទែនទៅនេះគឺកិច្ចសន្យាការពារជាតិដ៏ធំបំផុតដែលបានចុះហត្ថលេខារវាងអូស្ត្រាលីនិងកូរ៉េខាងត្បូងហើយកិច្ចព្រមព្រៀងនេះទៀតសោតក៏កើតឡើងចំពេលដែលផ្ទុះភាពតានតឹងរវាងអូស្ត្រាលីនិងចិនផងដែរម្យ៉ាងវិញទៀតរដ្ឋាភិបាលអូស្ត្រាលីកាលពីពេលថ្មីៗនេះបានបង្កើតកិច្ចព្រមព្រៀងដ៏មហិច្ឆតាមួយដើម្បីសាងសង់នាវាមុជទឹកដើរដោយធម្មពលនុយក្លេអ៊ែរគ្រប់គ្រងដោយសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសនេះគឺជាទង្វើដែលរដ្ឋាភិបាលទីក្រុងប៉េកាំងប្រកាសជំហរថ្កោលទោសពេញទំហឹងតាមទីភ្នាក់ងារសារព័ត៌មានរយទ័រប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជេអ៊ីនបានជួបជាមួយនឹងនាយករដ្ឋមន្ត្រីអូស្ត្រាលីលោកស្កុតមូរីសុនអំឡុងទស្សនកិច្ចរបស់លោកហើយមេដឹកនាំទាំងពីរក៏បានឯកភាពគ្នាដើម្បីដំឡើងចំណងទាក់ទងការទូតជាផ្លូវការរបស់ប្រជាជាតិពួកគេទៅជាភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយផងដែរលោកមូរីសុនបានគូបញ្ជាក់ផងដែរថាកិច្ចព្រមព្រៀងការពារជាតិថ្មីនេះនឹងបង្កើតការងារប្រមាណជា300កន្លែងនៅក្នុងប្រទេសអូស្ត្រាលីទីដែលសាខារបស់ក្រុមហ៊ុនកូរ៉េខាងត្បូង Hanwha បើកប្រតិបត្តិការលោកសង្កត់ធ្ងន់ផងដែរថាកិច្ចសន្យានេះមានន័យថាអូស្ត្រាលីជឿជាក់លើសមត្ថភាពរបស់ឧស្សាហកម្មការពារជាតិរបស់កូរ៉េខាងត្បូងរដ្ឋមន្ត្រីការពារអូស្ត្រាលីលោក Peter Dutton បានអះអាងថារដ្ឋាភិបាលលោកមានការតាំងចិត្តខ្ពស់ក្នុងការរក្សាតំបន់នេះមានសុខសវត្ថិភាពហើយកិច្ចព្រមព្រៀងការពារជាតិថ្មីនេះនឹងជួយធ្វើទំនើបកម្មកងទ័ពអូស្ត្រាលីសូមបញ្ជាក់ផងដែរថាប្រទេសកូរ៉េខាងត្បូងគឺជាដៃគូពាណិជ្ជកម្មធំលំដាប់ទី4របស់ប្រទេសអូស្ត្រាលីនិងទីផ្សារនាំចេញធំលំដាប់ទី4ផងដែរក្រុមកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីមួយដែលបានចូលជាធរមានចាប់តាំងពីឆ្នាំ2014មកឆ្នាំនេះគឺជាខួប60ឆ្នាំនៃការភ្ជាប់ចំណងទាក់ទងការទូតរវាងប្រទេសទាំងពីរ។